ក្នុងមួយថ្ងៃពលករខ្មែរពី 3,000 ទៅ 4,000 នាក់សម្រុកទៅធ្វើការនៅប្រទេសថៃវិញតាមច្រកប៉ោយប៉ែតមន្ត្រីនគរបាលប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងថាចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែមេសាឆ្នាំ2024នេះពលគឺក្រោយថ្ងៃនៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរត្រូវបានបញ្ចប់ពលករខ្មែរជាច្រើនពាន់នាក់បានសម្រុកទៅធ្វើការនៅប្រទេសថៃវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតពី 3,000 ទៅ 4,000 នាក់ក្នុងមួយថ្ងៃលោកឧត្តមស្នេហ៍ត្រីអ៊ីចម្រើននាយប៉ុស្តិ៍នគរបាលអន្តោប្រវេសន៍ច្រកទ្វារអន្តរជាតិប៉ោយប៉ែតបានឲ្យដឹងថាកម្លាំងនគរបាលបានកំពុងបន្តអនុវត្តតាមផែនការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាការយកចិត្តទុកដាក់របស់អគ្គនាយកអន្តោប្រវេសន៍និងក្រសួងមហាផ្ទៃលើការសម្របសម្រួលដល់ការធ្វើដំណើរចេញចូលរបស់ប្រជាពលរដ្ឋជាពលករខ្មែរឲ្យបានឆាប់រហ័សនឹងមិនមានការយកលុយដូចកាលពួកគាត់ចូលមកក្នុងប្រទេសនារដូវចូលឆ្នាំដែរបន្ថែមពីលើការសម្រួលឲ្យពួកគាត់បានចេញដោយងាយស្រួលនិងឆាប់រហ័សសមត្ថកិច្ចបានចែកជូននៅនំប៉័ងទឹកសតជូនដល់ពួកគាត់ថែមទៀតផងដោយមានការយកចិត្តទុកដាក់ពីសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាលើការសម្របសម្រួលជាមួយរដ្ឋាភិបាលថៃបានឯកភាពគ្នាលើកលែងតម្លៃសេវាអនុញ្ញាតចេញចូលសម្រាប់បងប្អូនពលករកម្ពុជាដែលធ្វើដំណើរចេញចូលប្រទេសថៃចាប់ពីថ្ងៃទី1ខែមេសាដល់ថ្ងៃទី15ខែឧសភាឆ្នាំ2024ហើយការលើកលែងតម្លៃសេវានេះគឺសម្រាប់ពលករកម្ពុជាដែលមានលិខិតឆ្លងដែនលិខិតធ្វើដំណើររបស់ពលករកម្ពុជាទៅធ្វើការនៅប្រទេសថៃនិងមានទិដ្ឋាការការងារដែលមានសុពលភាពក្រោយថ្ងៃទី15ខែឧសភាឆ្នាំ2024រួមទាំងកូនមានអាយុក្រោម18ឆ្នាំតែទទួលបានការវេត្រាប្រភេទអ្នកក្នុងបន្ទុកនិងអនុញ្ញាតឲ្យស្នាក់នៅក្នុងប្រទេសថៃមានសុពលភាពក្រោយពីថ្ងៃទី15ខែឧសភាឆ្នាំ2024សូមបញ្ជាក់ថាបើតាមលោកឧត្តមស្នេហ៍ត្រីអ៊ីចម្រើនបានឲ្យដឹងថាពលករខ្មែរដែលកំពុងសម្រុកចេញទៅធ្វើការនៅប្រទេសថៃវិញក្រោយបញ្ចប់បុណ្យចូលឆ្នាំខ្មែរនេះគឺទើបតែរយៈពេល 2-3 ថ្ងៃប៉ុណ្ណោះពលគឺចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19គឺថ្ងៃនេះក្នុងមួយថ្ងៃពួកគាត់នាំគ្នាចេញទៅវិញចន្លោះពី 3,000 នាក់ទៅ 4,000 នាក់Fafa 007ជាជំរើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ